Oh, my God.
Mepatep. Mepatep. Mepatep jir pajan. Jeung mun mepatep. Keun jeung pan mien awi-awi teh ah. Mepatep. Jeung pan mepatep, jeung neung aay khlai teu jie. Breja son sa sabai khlai. អាត្មាអញបានប្រមើលមើលឃើញចៅវីរានិងសូរិយាត្រូវទទួលគ្រោះថ្នាក់ដល់ជីវិតនេះហើយព្រោះតែសេចក្តីលោភលន់គ្រប់សង្កត់ធ្វើឲ្យមនុស្សយើងភ្លេចអស់បងប្អូនភ្លេចអ្នកមានគុណឬភ្លេចរហូតដល់ញាតិសន្តានហ៊ានសម្លាប់មនុស្សព្រោះតែបុណ្យស័ក្តិមាសប្រាក់ដើម្បីខ្លួនឯងដូច្នេះអាត្មាអញ នឹងជួលទៅជួយស្រង់គ្រោះចៅទាំងពីរនេះទៅបានសូមរំលឹកនឹកគុណដល់មហាគ្រូដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកនេះ សូមអោយអាត្មាអញជួយយកអាសាដល់ចៅវីរានិងសូរិយារស់រានមានជីវិតឡើងដូចដើមវិញបានដូចសេចក្តីនៃអាត្មាអញប្រាថ្នា ចៅទាំងពីរមិនត្រូវបង្អង់ដំណើរនៅទីនេះតទៅទៀតបានទីចៅត្រូវតែប្រញាប់ទៅតាមចៅវិរិទ្ធជាបន្តបើមិនដូច្នោះទេចៅវិរិទ្ធនឹងមានគ្រោះថ្នាក់ដល់ជីវិតមិនខាននឹងចៅទាំងពីរខ្ញុំនឹងបំលឹងផងឬលោកតានឹងហើយចៅតាគួរតែប្រញាប់ដំណើរទៅណាខ្ញុំកណាអញ្ចឹងចៅទាំងទ្វីសូមគោរពលាលោកតានៅថ្ងៃនេះហើយក្រាបទូលលោកតា
chào cô sông cổ kia lục ta đây. Cô đồng nào cho cháu bà cọp đôi chục chi nè chào má. Cô nà lục ta. Lục ta, chào cổ rập liệt thân hơi nà lục ta. Bạn hơi chào ta, bà nhập thua đồng nào tư nè chào ná. Nhưng cái nà. Ui ra, bây giờ, dương bà nhập thua đồng nào tư. Bà nông bê chặt chặt đi ta. Trời hai mất. Lục ta, chào cổ rập liệt thân hơi nà lục ta. Chào tầm phì, cô nà cổ rập liệt lục ta đây hả? Chào tầm phì. Cô đồng nào tôi bà có đôi sạch đầy sốc, bà có đôi chuông chi là chào ná. Cô nà nhầm cơ nà lục ta. Tên xô ra. ខ្ញុំចូលទៅលើកលោកមើលក្រែងវាបានព្រៃខ្លះណាម៉ែវាចាពុកវាខ្ញុំទៅហើយ Thank you.
Dương mình đang lưu xuống xung liền bây giờ. Mẹ nói con kia. Ôi, ơi. Một gì thế? Nơi cái đồng tật, miên trời trần á. Trời trần mẹ đưa mẹ biết. Mẹ nói miên trời trần á, con kia. Chứ tôi không chua tôi muốn luôn. Trời trần mẹ, mẹ biết ơi. Trời trần mẹ. Yang mai, lupa nak minyak ni sah, gua cuma nak mente. Ah, lu kumpul ay, day perpan pu, kumpung tegar tuk, peroh rok day menban. Hei, gua serap te lusu sembeng away, lon gua rompet. Hei, gua serap te kain nok nok tuk minyak day yang cerah nak kumpul. Pu min menban te. Ni cứ chiếm một phát tức. Một phát tức ni cứ chiếm ra tầng áo và thú đỏ miên đồng lấy. Ai thua ơi xong bắt thoa mà chết nâng cát lâu quýnh bán nó là vô nhập ni. Cứ nhóm ni hơi để chỉ nét tôi giúp một bán. Thank you.
mình anh mua ná à cười lên chọc lên cười chọc mong cười chọc mong cười tân cười nè nè nhóm phạt về anh nè cái nhóm lưu sơ nè sao nè phốm kê nè về tha miên mà đúc như bậc hoa tốt như tập hoa đôi đi chị em hơi biển kế cho bộ thao tập nó dặn mấy hơi cái nhóm lơ kê này dây tha cái dây tha mấy nhẹ nút cho môi chia vì rất thơ vì rất mặt đơn thà trao vì rất con rồi bỏ mi rồi tê bờ phật chia vì rất con rồi bỏ mi mi nhưng men sầm nắng thông hơi chú men vì rất nắng cao vì con cái nhóm kia Yeah.
ឡើងចុះបត្រី
crop lang cho nẹt cầm ông khnì. Lục ông prai, crop tuôn bờ ông cha. Tàn lục ông prai miền bắc tôi đâm đằng ở quê. Ông pi nẹt để cho chúng một tổ rốt bộ hạt tấp nụ đại rứa tế lục ông prai. Crop tuôn bờ cả rồi na chiêm cha. Tuôn bờ mông cung cung tôn tổ tuôn ban đầm đằng đầm núi ở quê chẳng ông crop tuôn. Miền tôn ban tổ tuôn đầm đằng ở quê chẳng ông. Lục ông prai ơi khiêm cùi na. Khiêm miền xích đây bỏ rắm khăng na. Tại rừng đi. Bởi sân chiếc mình ban xâm rạch. Tại khi nông bệnh nó có rồi bao nhiêu. Ai khai tư chi giang nà. Bệnh bệ ta. Xôn bệnh bệ ta. Tông cầm tông lăng bệ. Rai ngân thịt quân mình là ổ. Xôn bệnh cây nhập bóng ra thôi. Bất trì mày đang. Phi Liên, ta miên cây cây đáy Phi Liên. Cặp tôi trả ông mà cha, miên nẹt cho bập hạp tục một màu bên nó coi dương hơi cặp tôi. Miên nẹt cho bập hạp tục một đôi bên nó coi được bao dương hơi. Ta bà chứng, nạ nút kia nâu về nạ tớ. Cặp tôi trả ông mà cha, kê cầm bông rong chăm nó kháng cao quen. Rong chăm cả anh ở nhà rồi bà trả ông mà cha, cặp tôi. À, lọ nạ, bà sơ nạ, bà chứng, niên tôi chút nửng nâng ôi kia chút. Một liêm tớ. Chưa
ខ្ញុំក្រាបថ្វាយបង្គំព្រះករុណាដំកល់ជីវិតលទ្ធបងក្រាបទូលអើល្អហើយអ្នកណាស់ខាងក្រកឡើងទៅក្រាបទូលព្រះអង្គបងចឹងនេះគឺជាមកផាទឹកនេះគឺជាមកផាទឹកអ្នកជាអ្នកមានស្នាដៃទៅយកបានមកផាទឹកនេះមែនឬទេក្រាបទូលព្រះអង្គ ព្រះទូប្រអងព្រះទូប្រអងគុំនេះហើយដែលជានិកទៅយកមកបានក្រាបទូអូប្រសើរណាស់ប្រសើរណាស់អូព្រះម្ចាស់ថ្លៃហើយបុផាទឹកស្អាតមែនអូបុផាទឹកអើយចាប់តាំងពីថ្ងៃនេះទៅបុផាទឹកបានមករន់នៅក្នុងព្រះនគររបស់យើងអូយើងសប្បាយចិត្តណាស់អស់ចាស់ណាស់មើលបើជាងអ្នកក្លាហាន តើអ្នកឈ្មោះអីដែរទៅក្រាបទូព្រះអង្គទូព្រះគុំមានជាមានជាវិរិទ្ធក្រាបទូលមានជាវិរិទ្ធនាមជាវិរិទ្ធឈ្មោះភិរោះណាស់ហើយស័កសមជាអ្នកក្លាហានទៅយកបានបុផាទឹកនេះមែនបើអញ្ចឹងយើងអាចនឹងដាក់ឈ្មោះរបស់អ្នកថាអ្នកក្លាហានវិរិទ្ធក្រាបទូព្រះអង្គព្រះអង្គដូចជាសរសើរទូព្រះគុំពេកហើយក្រាបទូលអាហាមិនអីទេអ្នកក្លាហានវិរិទ្ធ យើងសូមស្ងើចសើរចំពោះអ្នកដែលមានសន្តានចិត្តល្អហើយជាអ្នកមានសមត្ថភាពទៅរកបានបុផាទឹកនេះមកបានសេចក្តីថាអ្នកដែលបាននាំមកនៅសេចក្តីសុខនិងសេចក្តីចម្រើនមកដល់ក្នុងព្រះនគររបស់យើងទាំងមូលណាស់អ្នកក្រាបទូលព្រះអង្គនេះគឺជាកាតព្វកិច្ចសម្រាប់ទូព្រះគុំ ធ្វើភារកិច្ចចំពោះទឹកដីតែប៉ុណ្ណោះទេក្រាបទូលប្រសើរណាស់ប្រសើរណាស់ក្រកឡើងចុះក្រកឡើងចុះក្រាបទូលព្រះអង្គក្រាបទូលព្រះអង្គម្ចាស់បើអញ្ចឹងបញ្ជាឲ្យសេនាគេយកបុផាទឹកនេះយកទៅទុកមានទីកន្លែងបានស្រួលវល់ទៅណាក្រាបទូលឡោះហើយឯណាសេនាក្រាបទូលព្រះអង្គម្ចាស់ត្រូវតែទីយកបុផាទឹកនេះយកទៅតម្កល់មួយដល់លេខដែលយើងបានរៀបចំឲ្យបានត្រឹមត្រូវ ហើយចូលអ្នកទាំងអស់គ្នាថែរក្សាការពារជាដាច់ខាត់ស្ដាប់បានឬទេសូមទទួលជាក្រាបទូលយកទៅចុះលោកអូប្រាចក្រាបទូលព្រះអង្គម្ចាស់លោកអូប្រាចជោប្រកាសជាអលារឹកឲ្យអស់អ្នកមើលមន្ត្រីគ្រប់តំណែងព្រមទាំងមហាជន ឲ្យបានច្បាស់ផងនៅពេលដែលយើងបានសន្យាចំពោះអ្នកណាដែលជាអ្នកមានស្នាដៃយកបានបុផាទឹកនោះចូលលោកបញ្ជាក់ឲ្យច្បាស់ផងណាលោកសូមទទួលបញ្ជាក្រាបទូលលោកវិរិទ្ធព្រះករុណាជាម្ចាស់ព្រះអង្គទ្រង់ប្រកាសថាបើអ្នកណាម្នាក់មានសមត្ថភាពយកបានបុផាទឹកមកថ្វាយដល់ព្រះអង្គព្រះអង្គនឹងរៀបជាពិសេស បុត្រីបរិបស់ព្រះអង្គឲ្យទៅអ្នកនោះណាត្រូវណាស់ត្រូវណាស់ទូព្រះគុំសប្បាយចិត្តណាស់ហើយក្រាបទូលមិនអីទេអ្នកក្លាហានគ្រប់ឡើងចុះក្រាបទូលព្រះបិតាបុត្រសំលៀកព្រះបិតាទៅមហាដំណាក់មុនហើយក្រាបទូលអាមិនអីទេបុត្រីលោកអបរាជក្រាបទូលព្រះនាង ខ្លាហានបាទខ្ញុំលាសិនហើយបើចឹងលោកអូប្រាចក្រាបទូលព្រះអង្គម្ចាស់ថ្ងៃនេះលោកត្រូវតែរៀបចំចាត់ចែងជាពិធីជប់លៀងដើម្បីអបអរឬថាដើម្បីស្វាគមន៍ដល់អ្នកខ្លាហានដ៏អស្ចារ្យនេះ នៅថ្ងៃនេះតែម្ដងទៅណាលោកសូមទទួលបញ្ជាក្រាបទូលអើឯណាសេនានឹងពលៀងទាំងអស់គ្នាត្រូវតែរៀបចំជាពិធីជប់លៀងហើយបំរើពិធីជប់លៀងនេះប្រកបដោយសេចក្តីរីករាយជាទីបំផុតណាសូមបញ្ជាបាទមើលអ្នកខាងហានវិរិទ្ធក្រាបទូលព្រះអង្គបញ្ជាពេលនេះហើយអ្នកនៅទីកន្លែងជប់លៀងនេះឲ្យបានសប្បាយផង ហើយកុំមានការងឿងឆ្ងល់កុំមានការសោមងអរឿងអ្វីទាំងអស់ណាលោកក្រាបទូលព្រះអង្គយើងនឹងលាលោកទៅរកទីកន្លែងសម្រាប់បន្តិចសិនហើយណាសូមព្រះអង្គស្ដេចយាងក្រាបទូលព្រះអង្គស្ដេចយាងក្រាបទូលអា
ក្រាបទូលព្រះអង្គបើអញ្ចឹងនេះគឺជាបុផាទឹកនេះគឺជាបុផាទឹកអ្នកមានស្នាដៃទៅយកបានបុផាទឹកនេះមែនឬទេក្រាបទូលព្រះអង្គគ្រូទូលព្រះអង្គនេះហើយដែរជាអ្នកទៅយកមកបានក្រាបទូលអូប្រសើរណាស់ប្រសើរណាស់ ពូព្រះម្ចាស់ថ្លៃហើយបុផាទឹកស្អាតមែនអូបុផាទឹកអើយចាប់តាំងពីថ្ងៃនេះតើបុផាទឹកបានមករន់នៅក្នុងព្រះនគររបស់យើងយើងសប្បាយចិត្តណាស់អស់ចាស់ណាស់មើលបើជាងអ្នកក្លាហានតើអ្នកឈ្មោះអីដែរតើក្រាបទូលព្រះអង្គទូលព្រះអង្គមានជា មានអ្នកជាវិរិទ្ធក្រាបទូលមានអ្នកជាវិរិទ្ធនាមជាវិរិទ្ធឈ្មោះពិរោះណាស់ហើយស័កសមជាអ្នកក្លាហានទៅយកបានបុផាទឹកនេះមែនបើអញ្ចឹងយើងអាចនឹងដាក់ឈ្មោះរបស់អ្នកថាអ្នកក្លាហានវិរិទ្ធក្រាបទូលព្រះអង្គព្រះអង្គដូចជាសរសើរទូលព្រះគុំពេកហើយក្រាបទូលអាមិនអីទេអ្នកក្លាហានវិរិទ្ធយើងសូមស្ងើចសើរចំពោះអ្នកដែល មានសម្ដានចិត្តល្អហើយជាអ្នកមានសមត្ថភាពទៅរកបានបុផាទឹកនេះមកបានសេចក្តីថាអ្នកដែលបាននាំមកនៅសេចក្តីសុខនិងសេចក្តីចម្រើនមកដល់ក្នុងព្រះនគររបស់យើងទាំងមូលណាស់អ្នកក្រាបទូលព្រះអង្គនេះតាមជាកតបកិច្ចសម្រាប់ទូលព្រះគុំធ្វើភារកិច្ចចំពោះទឹកដីតែប៉ុណ្ណោះទេក្រាបទូលប្រសើរណាស់ប្រសើរណាស់ ក្រកឡើងចុះក្រកឡើងចុះក្រាបទូលព្រះអង្គក្រាបទូលព្រះអង្គម្ចាស់បើអញ្ចឹងបញ្ជាឲ្យសេនាគេយកបុផាទឹកនេះយកទៅទុកមានទីកន្លែងបានស្រួលបួលទៅណាក្រាបទូលឡោះហើយឯណាសេនាក្រាបទូលព្រះអង្គម្ចាស់ត្រូវតែទីយកបុផាទឹកនេះយកទៅតម្កល់មួយដល់លេខដែលយើងបានរៀបចំឲ្យបានត្រឹមត្រូវហើយចូលអ្នកទាំងអស់គ្នាថែរក្សាការពារជាដាច់ខាត់ស្ដាប់បានឬទេសូមទូលព្រះអង្គក្រាបទូលយកទៅចុះ លោកអប្រាជក្រាបទូលព្រះអង្គម្ចាស់លោកអប្រាជចូលប្រកាសជាឧឡារិក
អោយអស់អ្នកមើលមន្ត្រីគ្រប់តំណែងព្រមទាំងមហាជនឲ្យបានច្បាស់ផងនៅពេលដែលយើងបានសន្យាចំពោះអ្នកណាដែលជាអ្នកមានស្នាដៃយកបានបុផាទឹកនោះចូលលោកបញ្ជាក់ឲ្យច្បាស់ផងណាលោកសូមទទួលបញ្ជាក្រាបទូលលោកវិរិទ្ធព្រះករុណាជាម្ចាស់ព្រះអង្គទ្រង់ប្រកាសថាបើអ្នកណាម្នាក់មានសមត្ថភាពយកបានបុផាទឹកមកថ្វាយដល់ព្រះអង្គ ព្រះអង្គនឹងរាជាពិសេសបុត្រីបរិវារព្រះអង្គឲ្យទៅអ្នកនោះណាត្រូវណាស់ត្រូវណាស់ខ្ញុំទៅប្រគំសុខបាយចិត្តណាស់ហើយក្រាបទូលអឺមិនអីទេអ្នកក្លាហានគ្រប់ឡើងចុះក្រាបទូលព្រះបិតាបុត្រសំលៀកព្រះបិតាទៅមហាដំណាក់មុនហើយក្រាបទូលអាមិនអីទេបុត្រីលោកអបរា ក្រាបទូលព្រះនាងខ្ញុំលាសិនហើយណាលោកព្រះនាងស្លាជាងក្រាបទូលអ្នកក្លាហានខ្ញុំលាសិនហើយបើចឹងលោកអបរាជក្រាបទូលព្រះអង្គម្ចាស់ថ្ងៃនេះលោកត្រូវតែរៀបចំចាត់ចែងជាពិធីជប់លៀងដើម្បីអបអរឬថាដើម្បីស្វាគមន៍ដល់អ្នកក្លាហានដ៏អស្ចារ្យនេះ នៅថ្ងៃនេះតែម្ដងទៅណាលោកសូមទទួលបញ្ជាក្រាបទូលអើឯណាសេនានិងភិលៀងទាំងអស់គ្នាត្រូវតែរៀបចំជាពិធីជប់លៀងហើយបម្រើពិធីជប់លៀងនេះប្រកបដោយសេចក្តីរីករាយជាទីបំផុតណាសូមទទួលបញ្ជាបាទមើលអ្នកខ្លះហានវិរិទ្ធក្រាបទូលព្រះអង្គបើចឹងពេលនេះហើយអ្នកនៅទីកន្លែងជប់លៀងនេះឲ្យបានសប្បាយផង ក្រាបទូលព្រះនាងខ្ញុំលាសិនហើយណាលោកព្រះនាងស្លាជាងក្រាបទូលអ្នកក្លាហានខ្ញុំលាសិនហើយបើចឹងលោកអបរាជក្រាបទូលព្រះអង្គម្ចាស់ថ្ងៃនេះលោកត្រូវតែរៀបចំចាត់ចែងជាពិធីជប់លៀងដើម្បីអបអរ ឬថាដើម្បីស្វាគមន៍ដល់អ្នកក្លាហានដ៏អស្ចារ្យនេះនៅថ្ងៃនេះតែម្ដងទៅណាលោកសូមទទួលបញ្ជាក្រាបទូលអើឯណាសេនានិងភិលៀងទាំងអស់គ្នាត្រូវតែរៀបចំជាពិធីជប់លៀងហើយបម្រើពិធីជប់លៀងនេះប្រកបដោយសេចក្តីរីករាយជាទីបំផុតណាសូមទទួលបញ្ជាបាទមើលអ្នកក្លាហានវិរិទ្ធក្រាបទូលព្រះអង្គបើចឹងពេលនេះហើយអ្នកនៅទីកន្លែងជប់លៀងនេះឲ្យបានសប្បាយផង ហើយកុំមានការងឿងឆ្ងល់កុំមានការសំងអរឿងអ្វីទាំងអស់ណាលោកក្រាបទូលព្រះអង្គយើងនឹងលាលោកទៅរកទីកន្លែងសម្រាប់បន្តិចសិនហើយណាសូមព្រះអង្គស្ដេចយើងក្រាបទូលព្រះអង្គស្ដេចយើងក្រាបទូលខ្ញុំមានសំណើចបាទបាទ ទៅតាមអើអើល្អណាស់ឆ្ងាញ់មែនពិតជាឆ្ងាញ់មែនអូស្អាតទៀតផងអូចង់ទៀតតែបើស្អាតយ៉ាងណាក៏ដោយតែចាញ់សម្រាប់សម្រាប់នេះហើយ
ឯងឆ្ងល់រឿងអីគឺរឿងនឹងហើយអញស្ងប់ក្នុងចិត្តរឿងបុផាទឹកអញស្ទងខ្សែខ្លាំងឃើញតែកំពុងខ្លាចមានអាចកំបាំងគួរឲ្យស្ងល់ខ្លាំងខ្លាចតែរឿងនឹងមិនធម្មតា
ông bà người chui kết anh thong mến ừ mến có mà ta anh hỏi tôi được đấy bờ rừng mạnh phết cứu với khai khai bờ rừng khai khai cứu với trâu tẹt lời anh cầm rồi ấy là sao ơi tôi bệt nó bệt nhược non tự nhiên rồi phong na sao ơi sống sai nát anh sống sai được đấy anh sống sai tề anh sống sai tề sống sai tề nhà mình sống sai tề sống với bên sống xa tề nhà Thank you.
Thank you.
ហើយអ្នកទាំងអស់គ្នាតើបីអ្នកនេះអ្នកនេះមានជាអ្វីទៅទោះប្រាប់គុំមាននាមជាវីរាក្រាបទូលនាមជាវីរាហើយតើអ្នកនេះវិញមាននាមអ្វីកាត់ថ្លៃប្រាប់គុំទោះប្រាប់គុំនាមជាសូរិយាក្រាបទូលសូរិយាវីរាហើយតើអ្នកនេះអ្នកនេះត្រូវយ៉ាងបីប្រិយជាមួយនឹងអ្នករបស់គ្នានេះ
ai sẵn phúc thôi rồi con này có thân ác của con tay nó nặng nó mẹ niêm kia vì ra mẹ bên kia ờ chẳng nặng đi cứ kia vì ra tới thế ta đi tụng mới mượt Yeah.
ដើម្បីសេចក្តីសុខសេចក្តីចម្រើនដើម្បីជាម្លប់ដ៏ត្រជាក់អោយមហាជនទាំងឡាយតែអ្នកមានត្រូវយល់ថាម្ដាយតាឪពុកណាតែងតែស្រឡាញ់កូនជានិច្ចតែត្រូវយល់ឲ្យច្បាស់ថាបើប្រសិនជាជនណាមានទុក្ខ ខ្ញុំចង់ជួលអ្នកមីងអធិស្ឋានដល់ច្បាប់រាជវង្សរបស់យើងផងខ្ញុំអូខ្ញុំម្ចាស់ត្រេកអរណាស់ខ្ញុំម្ចាស់គុណអំណាចនេះខ្ញុំម្ចាស់សូមថ្លែងអំណរអរគុណរបស់ព្រះអង្គខ្ញុំម្ចាស់មិនហ៊ានចំទាស់អ្វីក្នុងរាជវង្សទេតើបងអរគុណខ្ញុំម្ចាស់ងត់ងល់ណាស់តែបានព្រះអង្គ ជីវិតនោះខ្ញុំម្ចាស់មានវាសនាដល់ហើយខ្ញុំម្ចាស់សូមត្រៃម្ដងអរគុណក្រាបតាអរព្រះអង្គគុំយ៉ាងម៉េចទៅក៏យើងត្រប់តាមយកបងរបស់ម៉ែរបស់ទូប្រឹកគុំចឹងបាយក្រាបទូលបើអ្នកទាំងអស់គ្នាយល់យ៉ាងដូចនេះមែនយើងក៏មានសេចក្តីសប្បាយចិត្តណាស់ប្រសើរណាស់បើយើងត្រប់ឡើងទៅត្រប់ឡើងទៅអរគុណក្រាបទូលហើយទន្ទឹមក្នុងពេលវេលានេះយើងជាម្ចាស់ផែនដី យើងសូមប្រកាសជាអលារិទ្ធអោយអស់នីមន្តមន្ត្រីគ្រប់តំណែងព្រមទាំងមហាជនទាំងអស់គ្នាបានលើច្បាស់ថាចាប់តាំងពីថ្ងៃស្អែកនេះទៅយើងនឹងរៀបរាជាភិសេកបុត្រីរបស់យើងជាមួយនឹងអ្នកក្លាហានវីរៈសូមថ្លែងអំណរអរគុណក្រាបទូល ហើយអ្នកតំណាងប្រកលើងវិញចុះចំណែកសូរិយាវិញយើងក៏តែងតាំងឲ្យមានឋានៈជាមេតុកនៅប្រចាំក្នុងរាជវង្សអរគុណប្រកាសនាជីវិតសង្គមលើកទីពីរអរគុណរាជវង្សនឹងទីសិក្ខាប្រកាសចាប់តាំងពីថ្ងៃនេះតទៅអ្នកនេសាទ พร้อมทั้งนั้นบ่อปิ้งพร้อมทั้งนั้นประกอบระบอบไปเชิญเติบบังการตรวจพิจารณาของบ่อนี้จะแหว่งห้ามไปครับคือมีนานามวยปมไพลในสมบัติธรรมชาติเลยตอนนี้ตะมอกนี้เรียกจะบังหรือเต้